របៀបបដូរលេខសម្ងាត់ដកប្រាក់ជ្រើសរើសពាក្យថា setting ត្រង់ពាក្យថា modify payment password សូមចុច modify បញ្ចុះលេខសម្ងាត់ដកប្រាក់6ខ្ទង់ចាស់របស់លោកអ្នករួចចុច confirm បញ្ចុះលេខសម្ងាត់ដកប្រាក់6ខ្ទង់ថ្មីបញ្ចុះលេខសម្ងាត់ដកប្រាក់6ខ្ទង់ថ្មីរបស់លោកអ្នកម្ដងទៀតរួចចុច confirm ជាការស្រេចឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន